ចាសទស្សនិកជនជាទីមេត្រីព្រះចៅសុលតង់ហាសាណាលនៃប្រទេសប្រៃណីបានផ្ញើសារលិខិតឆ្លងឆ្លើយជាមួយនឹងលោកលីខើជាងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិននៅក្នុងឱកាសអបអរសាទរខួប ការពីថ្ងៃទី15ខែកក្កដាលោកលីខឈៀងនាយករដ្ឋមន្ត្រីចិននិងប្រជាជនសុលតង់ប្រុយណេហាសាណាលបានផ្ញើសារលិខិតទៅវិញទៅមកដើម្បីអបអរសាទរខួបទី30នៃការបង្កើតទំនាក់ទំនងសន្តិនិរវាងចិននិងអាស៊ានក្នុងសារលិខិតលោកលីខឈៀងបានថ្លែងថា30ឆ្នាំកន្លងទីនេះប្រទេសចិននិងអាស៊ានបានរួមចំណែកដល់សំខាន់ដើម្បីស្ថិរភាពវឌ្ឍនភាពនិងវិបុលភាព ในบรรดาประเทศอาเซียนนี้หนึ่งขนมดับบันได้เชี่ยวกลุ่มรูปในกิจสหประตบัตรกาสำหรับดับบันอาซีแปซิฟิกปัจจุบันตุ้มเนตตุ้มนองระวิงจันนังอาเซียนบานชินดอดดับนาคาอภิวัตโดยกรุบจุรุงจุรุยทมัยเพกีจันริริรวมสหกาจมวยอาเซียนดับใบบังการตุ้มเนตตุ้มนองเพียบจะได้กูยุตสะได้มีนกำรัดกันแต่ขปัวก่อสร้างสหกรมรวมวิสนาแต่มุยโดยกันแต่จัดสนัด ដើម្បីឆ្លើយតបនឹងលបងពិសោធន៍នៅក្នុងតំបន់និងពិភពលោកនាពេលអនាគតក្នុងន័យផ្ដោតសុភមង្គលដល់ប្រជាជនជាង2000លានអ្នកក្នុងប្រទេសចំនួន11ជាការឆ្លើយតបនៅក្នុងសារលិខិតប្រជើសុលតង់ប្រុយណេហាសាណាលក្នុងនាមអាស៊ានបានសម្ដែងការអបអរសាទរយ៉ាងស្មោះត្រង់ ចំពោះខួប30ឆ្នាំនៃទំនាក់ទំនងសន្តិនិរវាងចិនអាស៊ានក៏ដូចជាខួបមួយរយឆ្នាំនៃការបង្កើតបកកុម្មុយនីស្តចិនដោយទ្រង់បានគូបញ្ជាក់ថាទំនាក់ទំនងរវាងអាស៊ានប្រទេសចិនទទួលបានលទ្ធផលជាផ្លែផ្កាក្នុងរយៈពេល30ឆ្នាំកន្លងទៅនេះហើយវាបានក្លាយជាទំនាក់ទំនងភាពជាដៃគូប្រកបដោយលក្ខណៈអយុត្តិសាស្ត្រនិងភាពគ្រប់ជ្រុងជ្រោយបំផុត ហើយទ្រង់ជឿជាក់ទៀតថាទំនាក់ទំនងភាពជាដៃគូរវាងអាស៊ានចិននិងបង្កើតអនាគតកាន់តែល្អប្រសើរសម្រាប់ប្រជាជននៃភាគីទាំងពីរ កម្មវិធីនេះឧបត្ថម្ភដោយបូរីGolden Park បូរីGolden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ